ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia ឥឡូវយើងងាកមករឿងមួយទៀតបាទដែលថាប្រជាពលរដ្ឋប្តឹងលោកស្រីសុខាស្នងការរងនគរបាលខេត្តកណ្ដាលសង់ផ្ទះរំលោភលើផ្លូវសាធារណៈបាទអស់ពីរឿងមួយចូលរឿងមួយរបស់លោកស្រីសុខាដែលជាស្នងការរងខេត្តកណ្ដាលត្រូវបានប្រជាពលរដ្ឋរស់នៅអមសងខាងផ្លូវលំភូមិប្រែកសំរោង2ឃុំតាខ្មៅស្រុកតាខ្មៅខេត្តកណ្ដាលរដ្ឋមេដៃដាក់ពាក្យបណ្ដឹងតាមរយៈលោកមេភូមិសំរោង2ឃុំតាខ្មៅតាំងពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018មកម្ល៉េះហើយពាក្យបណ្ដឹងនេះក៏បានបញ្ជូនទៅប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណងសូជាដីខេត្តកាលពីថ្ងៃទី21ខែមករាឆ្នាំ2019បាទដើមខែនេះតែជាលទ្ធផលនៅមិនមានឃើញផ្លែផ្កានិងដំណោះស្រាយណាមួយឡើយបាទទោះបីជាមន្ត្រីជំនាញបានចេញលិខិតបញ្ឈប់ការសាងសង់នឹងតែម្ចាស់សំណងមិនប្រមបញ្ឈប់ឡើយបាទព្រោះអីគាត់ស្នងការរងអីអាណាហ៊ានមកបង្ក្រាបអញផិតបាត់អញងាយទៅចាប់ពួកវាលើកម្រិតគេហៅកម្រិតស្នងការបាទបាទក្នុងលិខិតដែលចុះកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2018នោះក៏បានភ្ជាប់ជាមួយឈ្មោះដើមបណ្ដឹងមានដូចជាសាងហេងម៉ៅសុភិបសុនវតនាអៀងហេងអៀងហៀងរៀមសេងឡាងសួរចម្រើនកឹមសុកជាលីវ៉ាន់សវណ្ណច្រាំសុភិបកេតហេងហឹមជាកៅរិនលុនសៀងអេងគួចខេវិននិងសៀងស៊ីមលីបាទដែលជាប្រជាជនរស់នៅអមសងខាងផ្លូវបានប្រឹងលោកសេងសុខាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលប៉ុន្តែប្រភពថាពាក្យបណ្ដឹងនេះត្រូវបានអាជ្ញាធរចុះទៅត្រួតពិនិត្យនិងឲ្យឈ្មោះសេងសុខាផ្អាកការសងសងសំណងរឿងនោះហើយតែស្នងការរងដែលសាងសង់ផ្ទះជួលមិនបានសុំច្បាប់ពីមូលដ្ឋានត្រឹមត្រូវនោះទេហើយក្នុងនោះក៏មិនព្រមអនុវត្តតាមមន្ត្រីជំនាញឡើយលោកវណ្ណាមេភូមិផ្នែកសំរោងព្រៃសំរោង2ឃុំតាខ្មៅស្រុកតាខ្មៅបានឲ្យដឹងថាលោកស្រីសុខាពិតជាសាងសង់សំណង់ផ្ទះប៉ះលើចិញ្ចើមផ្លូវសាធារណៈមែនហើយគាត់មិនបានសុំច្បាប់ពីអាជ្ញាធរឡើយប៉ុន្តែលោកគ្រាន់តែជាមេភូមិតូចតាចមិនហ៊ានណែនាំលោកដែលជាមន្ត្រីមានអំណាចចេះច្បាប់នោះឡើយបាទលោកវណ្ណាអះអាងបន្តថាបាទលោកស្រីសុខាសង់ផ្ទះហើយនៅលើចិញ្ចើមផ្លូវមែនអញ្ចឹងហើយបានជាប្រជាពលរដ្ឋរស់នៅតាមដងផ្លូវនោះមិនសុខចិត្តបានដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរហើយលើកថាអាជ្ញាធរឲ្យគាត់ផ្អាកសាងសង់តែគាត់មិនស្ដាប់ទេហើយចំពោះខ្ញុំវិញក៏មិនដែលបានជួបលោកស្រីសុខាផ្ទាល់ដែរព្រោះយើងតូចតាចបាទមិនហ៊ានតណែនាំជាមួយគេអ្នកធំបាទអ្នកមានអំណាចខ្លាំងអីទេអ្នកយកសាអ្នកយកព័ត៌មានបានជាយានតាក់តងមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនៅសំណងក្នុងសូជាដីខេត្តកណ្ដាលហើយត្រូវបានប្រភពនោះអះអាងថាមន្ត្រីជំនាញបានចេញលិខិតបញ្ឈប់ការសាងសង់ហើយតែម្ចាស់សំណងស្រីសុខាមិនបញ្ឈប់ឡើយហើយមន្ត្រីនោះបានរុញទៅឲ្យសួរនៅក្រុងវិញបាទអញ្ចឹងក្នុងការសាងសង់នេះបើនិយាយទៅវាខុសនឹងច្បាប់បាទលោកស្រីសុខាហ្នឹងគាត់អាងអំណាចជាស្នងការរងនោះគាត់សាងសង់មិនខ្លាចអាណាមិនទើសក្បាលអាណាបាទអញ្ចឹងបានន័យថាគាត់មិនខ្លាចមិនគ្រប់អ្នកណាទេព្រោះគាត់ស្នងការរងបាទហើយអ្វីដែលសំខាន់ទៅទៀតនោះគាត់ធ្វើល្មើសច្បាប់និយាយចំទៅគាត់ជាអ្នកច្បាប់ប៉ុន្តែគាត់អត់ចេះច្បាប់ឬក៏បានន័យថាគាត់មិនគោរពច្បាប់តែម្ដងប្រហែលជាមន្ត្រីនៅអាជ្ញាធរខេត្តបាទឬក៏ក្រសួងបាទហើយថាក្រសួងនគរបាលកម្មអរិយក្រសួងបាទទេចឹងបាទមិនដឹងថាលោកស្រីសុខាហ្នឹងគាត់មានចំណេះដឹងប៉ុណ្ណារៀនសូត្របានប៉ុណ្ណាបានឡើងឲ្យធ្វើជាស្នងការរងព្រោះថាសំខាន់គាត់អត់គោរពច្បាប់យើងចង់និយាយតែចំណុចមួយទេបាទអត់ឲ្យសាងសង់គឺខាងសូជាដីនគររំដីកានសំណងខេត្តមិនឲ្យសាងសង់ប៉ុន្តែគាត់នៅតែល្មើសច្បាប់សាងសង់សួរថាយកមន្ត្រីបែបហ្នឹងមកធ្វើការធ្វើអីបាទឥឡូវនិយាយចេះឲ្យចំយកហ្មងអ្នកស្រុកសួរបន្តទៀតថាបើមន្ត្រីល្ងងខ្លៅមិនស្រាប់មិនគោរពច្បាប់ចឹងយកមកធ្វើការងារក្នុងរដ្ឋក្នុងប្រទេសកម្ពុជាធ្វើអីខ្វះមនុស្សធ្វើការណាស់ឬក៏មែនបាទនេះមិនមែនគំនិតធានអឹមទេបាទជាគំនិតរបស់
អ្នកស្រុកដែលបានគាត់សួរបាទហើយយើងក៏ពំនាំនៅសំណួរហើយនឹងយើងមិនហ៊ានឆ្លើយថាយ៉ាងណាទេបាទទុកឲ្យគាត់គិតមើលតទៀតទៅបាទហើយថ្នាក់ដឹកនាំក្រសួងមានសម្ដេចឡោមសខេងបាទសូមសម្ដេចពិនិត្យមើលកូនចៅដែលជាសមាជិកបាទគេហៅថាជាមន្ត្រីរបស់លោកតើគួរតែបន្តឲ្យធ្វើការងារបែបជាមនុស្សដែលបំពានច្បាប់មិនគោរពច្បាប់ដែរឬទេបាទនេះចំណុចដែរដំណឹងអ្នកស្រុកគាត់បានសួរបាទបាទព័ត៌មាននេះអ្នកស្រុកបាននិយាយថាពាក្យទាំងអស់នេះគឺថាខាងសាលាខេត្តបាទបានបញ្ជូនមកដល់ខាងក្រសួងនគររូបនីយកម្មនិងសំណង់ហើយបាទហើយខាងក្រសួងក៏ចេញលិខិតឲ្យផ្អាកសាងសង់ដែរបាទប៉ុន្តែលោកស្នងការរងម្នាក់នេះគាត់មិនស្ដាប់ទេគឺគាត់នៅតែបន្តការសាងសង់ដែលសំណង់អត់មានច្បាប់ដដែលបាទអញ្ចឹងប្រជាពលរដ្ឋគាត់រិះគន់ខ្លាំងនោះគឺត្រង់ថាលោកស្នងការរងនេះសាងសង់សំណង់គឺអត់មានសមច្បាប់ទេបាទសូម្បីតែប្រធានភូមិចៅសកាត់ក៏គេបាននិយាយហើយថាអត់ប្រាប់ទៅលាប់ទេហើយទៅហាមក៏អត់ស្ដាប់ទៀតឥឡូវថ្នាក់ក្រសួងទៅហាមក៏គាត់មិនស្ដាប់ដែរអញ្ចឹងចាំមើលថាតើលោកស្នងការរងម្នាក់នឹងគាត់ខ្លាំងជាងក្រសួងនគររូបនីយកម្មសំណង់ឬយ៉ាងម៉េចបាទដូច្នេះខាងក្រសួងនគររូបនីយកម្មសំណង់បើសិនជាយើងចង់ពង្រឹងសមត្ថភាពកុំឲ្យថាយើងអន់យើងចុះទៅផ្អាកឲ្យបានទៅព្រោះយើងដឹងហើយថាសំណង់នោះអត់មានច្បាប់ទេបាទហើយធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋនៅក្នុងភូមិទៀតបាទអញ្ចឹងសូមឲ្យមន្ត្រីទាំងអស់ពិចារណាគិតគូរឡើងវិញថាតើគួរឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តតទៅទៀតឬក៏ត្រូវបិទបញ្ចប់នៃសំណង់ហ្នឹងសិនបាទបាទអញ្ចឹងយើងរងចាំមើលថាតើនៅថ្ងៃខាងមុខបន្ទាប់ពីធានអឹមផ្សាយទៅខាងសមត្ថកិច្ចពាក់ព័ន្ធអាជ្ញាធរពាក់ព័ន្ធមានចំណាត់ការទៅលើម្ចាស់សំណង់ដែរអត់បាទបាទអញ្ចឹងយើងសង្ឃឹមថាសម្ដេចកាឡាហ ோம் សខេងប្រហែលជាលោកមិនបណៃបាទចំពោះមន្ត្រីទាំងនោះទេព្រោះយើងដឹងហើយកំណត់ត្រានៃច្បាប់បាទគេហៅថាតក្កលកដែលសំខាន់បាទគឺចំណុចទី5នៃយុទ្ធសាស្ត្ររបស់សម្ដេចតេជោហ៊ុនសែនលោកមានប្រសាសន៍ហើយគឺចំណុចដែលត្រូវវះកាត់គឺនិយាយចំសម្ដេចមានប្រសាសន៍រួចទៅហើយខ្ញុំមិនចង់រំលឹកទេប៉ុន្តែរំលឹកបន្តិចចុះបាទសូមបីតរុយបាទក៏ត្រូវតវាយកំទេចចោលដែរបាទត្រូវសម្លាប់ចោលដែរត្រូវតវាយកំទេចចោលដែរបាទគឺមិនទុកឲ្យមានបញ្ហាបន្តទៅទៀតទេបាទហើយសំខាន់នោះគឺมันឲ្យមានក្របគ្រោះនៅបាតជើងកុំឲ្យពិបាកដើរបន្តដែរបាទបាទនឹងហើយឥឡូវព័ត៌មាននេះយើងឆ្លេះទៅប៉ុណ្ណេះហើយយើងចាំមើលថាតើសមត្ថកិច្ចនិងអាជ្ញាធរពាក់ព័ន្ធក្នុងខេត្តក៏ដូចជាថ្នាក់ក្រសួងហ៊ានຈັດការគាត់អត់បាទនឹងហើយ